ក្នុងអំឡុងពេលដ៏លំបាកនេះប្រជាជនកម្ពុជានិងជនស៊ីវិលជាច្រើនកំពុងប្រឈមមុខនឹងភាពលំបាកចាក់ចែងពីទីលំនៅឃ្លាតឆ្ងាយពីគ្រួសារនិងកុមារត្រូវបានផ្អាកពីការសិក្សាដើម្បីទទួលបានសុវត្ថិភាពថ្ងៃនេះពួកយើងរួមគ្នាជាចង្កឹះមួយបាច់ជាសហគមន៍ដែលជំរុញសាមគ្គីភាពនិងគាំទ្រដល់សកម្មភាពក្នុងការជួយទៅដល់ប្រជាជនខ្មែរដែលកំពុងរងទុក្ខពីការភៀសសឹកនិងសង្គ្រាមពាក្យបងម៉ាន់ដេគាត់បាននិយាយកងទ័ពលីគ្រាប់ពលរដ្ឋលីស្បៀងអញ្ចឹងយើងមើលឃើញថាมันសង្គ្រាមមួយនេះมันខំតែបានធ្វើឲ្យប្រជាពលរដ្ឋបានយល់ពីអត្ថន័យនៃសន្តិភាពទេប៉ុន្តែគឺធ្វើឲ្យអាការដែលសាមគ្គីភាពនៃប្រជាពលរដ្ឋខ្មែរប្រជាជនខ្មែរនឹងដែលបាត់បង់ស្ទើរតែរាប់រយឆ្នាំមកហ្នឹងណាវាកើតឡើងម្ដងទៀត I just wanted to say that Khmer people should stick together, and I think it's really beautiful to see those kind of helping operation which are like all over the country and all over Phnom Penh. There is a lot of people here and also like in other places to help, so you should continue. And I said, all my courage for the refugees and the civilian people and also the army. កាលពីថ្ងៃទី12ដល់ថ្ងៃទី21ខែធ្នូវត្ថុអនុស្សាវរីយ៍ដែលធ្លាប់បានអបអរសាទរភាពជោគជ័យនៃកម្មវិធីប្រកួតកីឡាអាស៊ីអាគ្នេយ៍ SEA Games ឆ្នាំ2023ដែលបានប្រារព្ធឡើងនៅប្រទេសកម្ពុជាបានវិលត្រឡប់មកវិញដែលបានធ្វើឡើងនៅ Gig Connection ជាមួយនឹងគោលបំណងដើម្បីរកអង្គាសថវិកា$10,000សហរដ្ឋអាមេរិកឧបត្ថម្ភទៅដល់ប្រជាជនភៀសសឹកនិងនាំមកនូវក្តីសង្ឃឹមទៅកាន់ពួកគាត់វាជាគ្រាលំបាកដែលប្រទេសយើងត្រូវតែមានការចូលរួមចំណែកពីបងប្អូនទាំងអស់គ្នាអញ្ចឹងយើងដែលជាប្រជាជនខ្មែរមិនថាមកពីខាងណាទេយើងស្រុះស្រួលគ្នាយើងសាមគ្គីគ្នាដើម្បីជួយប្រទេសជាតិយើងប្រជាជនយើងកាលពីថ្ងៃទី17ខែធ្នូព្រឹត្តិការណ៍រត់ដើម្បីវីរៈជនជួរមុខដែលបានរៀបចំឡើងដោយក្លឹបរត់ចំនួន16ក្លឹបនិងមូលនិធិម៉ានីបានប្រមូលផ្ដុំអ្នកចូលរួមប្រមាណ 5,000 នាក់មកជួបជុំគ្នានៅអេលីសេកោះពេជ្រដើម្បីសន្តិភាពនិងរកអង្គាសថវិកាជួយទៅកាន់បងប្អូនជនភៀសសឹកដែលកំពុងត្រូវការជំនួយសូមបួងសួងដល់ទេវតានិងវត្ថុស័ក្តិសិទ្ធិនៅក្នុងប្រទេសកម្ពុជាសូមថែរក្សាបងប្អូនកងទ័ពដែលកំពុងតែឈរជើងនៅជួរមុខហើយក៏សូមទេវតាសូមតាមថែរក្សាពួកគាត់ឲ្យគាត់ជៀសផុតពីរឿងអាក្រក់ទាំងឡាយសូមសុខសុវត្ថិភាពមិនត្រឹមតែប៉ុណ្ណោះនៅក្នុងសហគមន៍កោះពេជ្រក៏មានស្ថាប័នមូលនិធិជាច្រើនកំពុងរងចាំអ្នកទាំងអស់គ្នាចូលរួមបរិច្ចាគជាស្បៀងនិងសម្ភារៈប្រើប្រាស់ផងដែរដែលគំនិតផ្ដួចផ្ដើមទាំងអស់នោះមានដូចជាអគារ GIA Champion Group និងដៃគូសហការផ្សេងៗទៀតដែលជំរុញឲ្យមានការសាមគ្គីប្រកបដោយស្មារតីខ្មែរជួយខ្មែរយ៉ាងរឹងមាំគ្រប់សកម្មភាពទាំងអស់នេះមិនត្រឹមតែជាការរត់និងការបរិច្ចាគប៉ុណ្ណោះទេតែគឺជាសកម្មភាពឆ្ពោះទៅកាន់សន្តិភាពដោយប្រជាជនកម្ពុជាសម្រាប់ប្រទេសកម្ពុជា